សម្រាប់វីដេអូថ្ងៃនេះខ្ញុំចង់ណែនាំក៏ដូចជាបង្ហាញអ្នកទាំងអស់គ្នាតាក់ទងទៅនឹងរបៀបនៃការគ្រប់គ្រង user ក៏ដូចជា group នៅក្នុង Active Directory អូខេហើយសម្រាប់ lab ថ្ងៃនេះខ្ញុំនឹងធ្វើការអនុវត្តនៅលើ Windows Server 2016អូខេអញ្ចឹងតាក់ទងទៅនឹង group ក៏ដូចជា user សម្រាប់វីដេអូមុនខ្ញុំក៏បានបង្ហាញអ្នកទាំងអស់គ្នាខ្លះដែរតាក់ទងជាមួយនឹង introduction អំពី group user នៅលើ Active Directory អូខេអញ្ចឹងសម្រាប់វីដេអូថ្ងៃនេះគឺខ្ញុំលើកឡើងតាក់ទងជាមួយនឹងការគ្រប់គ្រងក៏ដូចជា manage វិញអូខេអញ្ចឹងកុំឲ្យខាតពេលយូរយើងនឹងចាប់ផ្ដើមទាំងអស់គ្នាអូខេឥឡូវខ្ញុំធ្វើការបើក VMware Workstation Pro 15អូខេអញ្ចឹងយើងធ្វើការ log in វាជា administrator accountអូខេឥឡូវយើងបានធ្វើការ log in ចូលមកកាន់ Windows Server 2016របស់យើងរួចរាល់ហើយអូខេអញ្ចឹងកុំឲ្យខាត់ពេលយូរយើងនឹងចាប់ផ្ដើមចូលទៅកាន់ Active Directory User and Computer អូខេបន្តមកទៀតខ្ញុំនឹងបង្ហាញអ្នកនរគ្នាតាក់ទងជាមួយនឹងការ design structure ដែលយើង follow ទៅតាម structure ដែលខ្ញុំបានបង្ហាញអ្នកនរគ្នាផងដែរនៅវីដេអូ intro អូខេអញ្ចឹងឥឡូវយើងចាប់ផ្ដើមអ្នកនរគ្នាកុំឲ្យខាតអូខេឥឡូវខ្ញុំចូលមកកាន់ start បន្តមកទៀតខ្ញុំចូលមកកាន់ Windows Administrative Tool ឬមួយក៏យើងចូលមកកាន់ Server Manager ដូចគ្នាណាយើងចូលទៅតាម Start Administrative Tool ក៏បានចូលតាម Server Manager Dashboard នេះក៏បានដែរអូខេបន្តមកទៀតខ្ញុំចុចលេខ Tool នេះអូខេបន្តមកទៀតខ្ញុំយកពាក្យថា Active Directory User and Computers คลิกលើវាមកចឹងរាល់ការបង្កើត username ការបង្កើត group ការបង្កើត OU គឺយើងធ្វើនៅលើ Active Directory User and Computer ទាំងអស់ណាអូខេអញ្ចឹងកន្លែងហ្នឹងគឺជាកន្លែងដែលសំខាន់មែនទែនសម្រាប់ AD គឺវា store នៅ username password ដូចជា group ដូចជា structure ដែលទៅនឹង OU អូខេអញ្ចឹងយើងធ្វើការបង្កើតវានៅនឹងទាំងអស់អូខេអញ្ចឹងអ្នកនរគ្នាសូមធ្វើការរងចាំតិចទៅអូខេអញ្ចឹងឥឡូវយើងបានចូលមកកាន់ Active Directory User and Computer ហើយអូខេអញ្ចឹងនៅក្នុងនេះខ្ញុំបានបង្កើត OU មួយដែលមានឈ្មោះថា ABC អូខេឥឡូវ abc.local នេះគឺជា domain របស់ខ្ញុំណាអូខេហើយនេះគឺជា OU អញ្ចឹងនៅក្រុម domain របស់ខ្ញុំគឺខ្ញុំមាន OU មួយណាដែលមានឈ្មោះថា ABC អូខេនេះគឺជា root OU ឬមួយក៏ main OU អូខេហើយខាងក្រោមនេះគឺជា sub OU ណាអូខេអញ្ចឹងខ្ញុំមាន sub OU របស់ accounting finance HR IT ហើយនិង operation department ណាអូខេអញ្ចឹងហើយនៅក្នុង IT department OU នេះខ្ញុំមាន sub OU មួយទៀតតទៅនឹង application team infrastructure team ក៏ដូចជា security team អូខេនេះគឺជា structure ដែលខ្ញុំបានបង្កើតនៅសម្រាប់វីដេអូមុនខ្ញុំក៏បានបង្កើតឲ្យបង្ហាញដល់អ្នកនរគ្នាផងដែរតទៅនឹងការបង្កើត structure OU ហ្នឹងអូខេអញ្ចឹងហើយសម្រាប់ថ្ងៃនេះគឺយើងនឹង define structure តទៅជាមួយនឹង group ហើយនឹង user អូខេអញ្ចឹងការ define គឺយើង follow ទៅតាម structure របស់យើងដែលខ្ញុំបាន design នេះអូខេអញ្ចឹងយើងមាន root OU ដែលមានឈ្មោះថា ABC ហើយបន្តមកទៀតយើងមាន OU IT department នៅក្នុងroot របស់ ABC នេះអូខេយើងមាន1 2 3 4 5អញ្ចឹងមាន IT HR
accounting finance and operation អូខេអញ្ចឹងបន្តមកទៀតនៅក្នុងនៅក្រុម OU របស់ IT ខ្ញុំបានចែកចេញជា group IT បន្តមកទៀតនៅក្នុង group បន្តមកទៀតវាមាន user IT user IT ហ្នឹងគឺនៅ under group របស់ IT ណាអូខេរូបនេះគឺតំណាងអញ្ចឹងហើយបន្តមកទៀតនៅក្រុម group HR នេះគឺខ្ញុំបានបង្កើតវានៅក្រោម OU របស់ HR ហើយខ្ញុំបានបង្កើតមួយទៀតដាក់ឈ្មោះថា user HR ណាអូខេអញ្ចឹងរូបតំណាងឲ្យអាពីរនេះគឺតំណាងឲ្យ group ហើយរូបមួយនេះគឺតំណាងឲ្យ user ណាអូខេនេះដូចគ្នាណាយើងមាន group accounting user account ហ្នឹងទៅ group finance user finance group operation user operation ហ្នឹងទៅអូខេអញ្ចឹងយើងនឹងចាប់ផ្ដើម design structure ដូចអញ្ចឹងណាអូខេឥឡូវយើងចាប់ផ្ដើមធ្វើទាំងអស់គ្នាអូខេអញ្ចឹងតើតើនឹង OU គឺយើងមានប៉ុណ្ណេះយើងមានហើយអូខេប៉ុណ្ណេះយើងមានហើយយើងនៅសល់តែ group ហើយនឹង user អូខេឥឡូវយើងចាប់ផ្ដើមទាំងអស់គ្នាអូខេអញ្ចឹងលើ accounting ខ្ញុំធ្វើមុនទៅអូខេអញ្ចឹងការបង្កើត group យើងមាន the way ដែលយើងអាចបង្កើតវាមាន2អូខេអញ្ចឹងយើងអាចបង្កើតតាមរយៈរូបភាពនេះក៏បានណាអញ្ចឹងអ្នកនរគ្នាឃើញណារូបនេះគឺជារូបមនុស្សម្នាក់នេះគឺតំណាងឲ្យ user រូបនេះគឺជាតំណាងឲ្យ group ហើយរូបនេះគឺជាតំណាងឲ្យ OU ណាអូខេអញ្ចឹងកាលណាយើងចង់បង្កើត group យើងអាចចុចលើនេះក៏បានឬមួយក៏យើង right click លើវាយើងយកពាក្យថា new តមកទៀតយកពាក្យថា organizational unit នេះច្រឡំ sorry យកពាក្យថានេះ group អូខេខ្ញុំច្រឡំបង្កើត OU ណាអូខេយើងយក group នេះអូខេកាលណាយើងចង់បង្កើត group នៅក្រោម department មួយណាគឺយើងយកមួយហ្នឹងណាអូខេអញ្ចឹងឥឡូវជាដំណាក់កាលដំបូងខ្ញុំធ្វើនៅក្រោម accounting ខ្ញុំ click លើ accounting តមកយក right click យកពាក្យថា new តទៅទៀតខ្ញុំយកពាក្យថា group អូខេអញ្ចឹងខ្ញុំដាក់ឈ្មោះ group ខ្ញុំដាក់ថា G នេះគឺតំណាងឲ្យ group ណាអូខេ accounting យើងទៅអូខេអញ្ចឹងកន្លែងនេះយើង keep default ទៅសម្រាប់ global ហើយ security នេះអូខេអញ្ចឹង security នេះដូចខ្ញុំបាន mention នៅក្នុង video introduction ដែរគឺយើងយក security គឺសម្រាប់group type ទៅនឹង security នេះគឺយកយើងប្រើវាសម្រាប់ assign permission assign rights assign set អីចឹងទៅសម្រាប់ distribution នេះគឺ